វិធាននៃការជោគជ័យគឺអ្វីពាក្យចាស់មួយពោលថាមនុស្សត្រូវតែវាឡើងឲ្យខ្ពស់អាចទឹកតែងតែហូរចុះក្រោមការមិនធ្វើអ្វីសោះថ្ងៃណាមួយអ្នកនឹងស្ដាយក្រោយការចង់ទទួលបានជោគជ័យរមែងតែងតែជួបឧបសគ្គច្រើនតែងតែបរាជ័យច្រើនដងអ្នកត្រូវតែរៀនសូត្រពីការបរាជ័យទាំងនេះហើយធ្វើយ៉ាងណាឲ្យទទួលបានការជោគជ័យវិញបើអ្នកទទួលមិនបានបរាជ័យទាំងនេះហើយមិនហ៊ានងើបឡើងវិញសូមអ្នកយល់ពីអត្ថន័យខាងក្រោមនេះ1. ការទទួលបានជោគជ័យមិនមែនជាភាពចៃដន្យទេមិនមែនជាការធ្លាក់ចុះពីលើមេឃទេតែបានមកពីការខិតខំប្រឹងប្រែងពីញើសឈាមដែលអ្នកបានធ្វើហើយថែមទាំងបានពីការឆ្លងកាត់ឧបសគ្គរាប់រយចម្ពុះទើបទទួលបានលទ្ធផលមួយគឺជោគជ័យ 2. ក្រៅពីទេពកុសលត្រូវតែព្យាយាមធ្វើដោយពាក្យមួយពលថា3ភាគបានពីទេពកុសល7ភាគបានពីការខិតខំនេះគឺជាវិធាននៃភាពជោគជ័យបើអ្នកមិនព្រមធ្វើអ្វីសោះអ្នកនឹងទទួលបានពាក្យមួយគឺពាក្យបរាជ័យ3. បើកចិត្តឲ្យទូលាយមើលឲ្យវែងឆ្ងាយមិនត្រូវមើលឃើញតែរឿងតូចតាចហើយបោះបង់រឿងធំទេព្រោះបើអ្នកមិនហ៊ានប៉ះមិនហ៊ានសាកល្បងសូម្បីតែបន្តិចនឹងធ្វើឲ្យអ្នកមិនអាចសម្រេចបានឡើយជារួមមកមានតែការហ៊ានសាកល្បងធ្វើអ្វីដែលថ្មីទើបទទួលបានជោគជ័យការខ្លាចហើយអង្គុយស្ងៀមមានតែផ្លូវបរាជ័យតែប៉ុណ្ណោះ